ពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនាំនៅមុខម្ហូបមួយទៀតហើយគឺជ្រក់ក្តាមប្រៃក្តាមប្រៃគ្រឿងផ្សំមានដូចជាក្រូចឆ្មាខ្ទឹមក្រហមម្ទេសប៊ីចេងស្ករសខ្ទឹមសគល់ស្លឹកគ្រៃស្លឹកខ្ទឹមជីអង្កាមជីក្រហមចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងនាំពុកម៉ែបងប្អូនទៅធ្វើជាមួយគ្នាតែម្ដងThank you.
់